សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីរន្ធត់ណាស់តារាចម្រៀងលោកណេនតុំជួបគ្រោះថ្នាក់ចរាចរណ៍ធ្ងន់ធ្ងរកាលពីយប់មិញកាលពីយប់ថ្ងៃទី11ខែមីនាឆ្នាំ2020នេះតារាចម្រៀងលោកណេនតុំបានជួបគ្រោះថ្នាក់ចរាចរណ៍មួយដ៏រន្ធត់នៅស្រុកព្រៃនប់ខេត្តព្រះសីហនុបើយោងតាមទំព័រ Facebook សិល្បករកម្ពុជាបានឲ្យដឹងថាទៅដល់ចំណុចស្រុកព្រៃនប់ស្រាប់តែរថយន្តដែលបើកបរដោយណេនតុំបុកជាមួយនឹងសត្វក្របីដែលកំពុងតែឆ្លងថ្នល់បណ្ដាលឲ្យគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរចំណែកឯរថយន្តវិញបណ្ដាលឲ្យខូចខានយ៉ាងដំណំផងដែរគ្រោះថ្នាក់ចរាចរណ៍នេះដែរលោកណេនតុំបានធ្វើដំណើរពីភ្នំពេញទៅខេត្តព្រះសីហនុជាមួយពូឃ្លៀងមិនបានទៅម្នាក់ឯងនោះទេទំព័រ Facebook ដដែលបានបន្ថែមថាបើតាមអ្នកស្និទ្ធស្នាលជាមួយណេនតុំបាននិយាយថាអ្នកដែលរងរបួសធ្ងន់ជាងគេគឺតែកងឡានដែលបើកបរគឺណេនតុំតែម្ដងចំណែកឯពូឃ្លៀងវិញរបួសស្រាលពាក់ព័ន្ធករណីចរាចរណ៍នេះដែរពូឃ្លៀងនិងណេនតុំមិនអាចតាក់ទងសុំការបកស្រាយបានទេចាគឺពិតជាស្លុតចិត្តមែនទែននៅពេលដែលដឹងថាលោកណេនតុំជាមួយនឹងពូឃ្លៀងគឺគាត់ជួបគ្រោះថ្នាក់ចរាចរណ៍តាមរយៈសភាពរថយន្តនេះគឺបុកពេញទំហឹងតែម្ដងជាមួយនឹងសត្វក្របីដែលកំពុងតែឆ្លងថ្នល់ហើយសត្វក្របីនោះវិញគឺបានងាប់នៅនឹងកន្លែងតែម្ដងហើយយ៉ាងណាមិញសូមជូនពរឲ្យបងប្រុសទាំងពីរមានសុវត្ថិភាពទាំងអស់គ្នាជាពិសេសលោកណេនតុំគឺគាត់មានរបួសធ្ងន់ដូច្នេះហើយសូមឲ្យឆាប់ជាសះស្បើយឡើងវិញចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា